សួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងប្រហែលជាមានរឿងថ្មីទៀតហើយបាទនេះខ្ញុំឃើញថាវីដេអូមួយហ្នឹងគឺគាត់ញ៉ាំមែនតើបាទហើយមានម៉ូតូជាច្រើនបាទនៅជម្រាបគ្នាប្រហែលជាមានការលេងល្បែងអញ្ចឹងអ្នកទាំងអស់គ្នាបាទបើមិនជល់មាន់ក៏លេងបៀបើមិនលេងបៀក៏លេងបានដែរបាទស្អីបាទឃើញម៉ូតូបាទនៅស្កតស្កេះច្រើនមែនតើអ្នកទាំងអស់គ្នាហ្នឹងហើយគឺមើលឥឡូវគេប្រហែលជាកំពុងដេញចាប់មនុស្សហ្នឹងមកទៅបាទមើលអត់ឃើញសោះបាទទៅលិចទៅកើតរេចុះរេឡើងអញ្ចឹងណាហ្នឹងហើយឥឡូវផ្ទះនេះបាទជាផ្ទះដែលស្តុកម៉ូតូបាទស្តុករថយន្តអញ្ចឹងណាហ្នឹងហើយមានលម្អមានអីទៀតហ្នឹងហើយអ្នកទាំងអស់គ្នាប្រហែលជាមានបាទការលេងល្បែងអីមួយហ្នឹងហើយមើលថតណាយើងមើលសកម្មភាពថតហ្នឹងហើយរេចុះរេឡើងរេចុះរេឡើងប៉ុន្តែមនុស្សបាទមានតែម្នាក់ពីរនាក់ទេហើយមានវិជាការពីអីចូលរួមអញ្ចឹងណាហ្នឹងហើយចាំមើលយើងតាមដានទាំងអស់គ្នាមើលហ្នឹងហើយវាមានបញ្ហាឯងបានជាគាត់តាមថតរំលឹងបាទឥឡូវថតមកដល់លើផ្ទះនេះហ្នឹងហើយមកដល់លើផ្ទះក៏អត់មានមនុស្សដែរអ្នកទាំងអស់គ្នាហ្នឹងហើយមកខាងក្រោមក៏អត់មានមនុស្សហើយសួរថាតើម៉ូតូទាំងអស់គ្នាហ្នឹងបាទយកមកដាក់ក្នុងកុំម្ដងអីបាទឥឡូវវិជាការពារក៏គាត់ចូលមកដល់ដែរបាទតែម្ចាស់ផ្ទះបាទគាត់ឆ្លើយថាអត់ដឹងឥឡូវយើងមើលមានបញ្ហាអីយើងមើលទាំងអស់គ្នាអូបាទហើយគាត់ចូលមករបានម៉ូតូដែលជន់ដេកគោលណាហ្នឹងហើយឥឡូវអូម៉ូតូនេះជន់ដេកគោលបាទអញ្ចឹងមកហើយគាត់មករម្ចាស់ម៉ូតូឬក៏គាត់មករម៉ូតូជន់ដេកគោលហ្នឹងបាទដេកគោលនេះលើថាបាទគាត់យកមកវាយត្រង់មន់ត្រង់ទីរបស់គាត់អញ្ចឹងណាហ្នឹងហើយបន្ទាប់មកម៉ូតូនឹងជិះមកជន់បាទជន់បាត់ដេកគោលគាត់មកដើមហ្នឹងហើយអញ្ចឹងគាត់ទិញដីគោលមកប្រហែលជា2ដើម3ដើមតម្រូវសម្រាប់ការវាយអញ្ចឹងណាហ្នឹងហើយដល់ពេលប្រហែលជាម៉ូតូនឹងជន់បាទជិះជន់បាទដីគោលរបស់គាត់បាត់ហ្នឹងបានគាត់តាមរអញ្ចឹងណាហើយឥឡូវអ្នកទាំងអស់គ្នារឿងនេះគឺគ្រាន់តែរឿងគេមកតាមរបាទដីគោលជាប់នឹងម៉ូតូទេអ្នកទាំងអស់គ្នាអើយខ្ញុំខំតែភ័យ